រោងយ៉ាងម៉េចដែរគ្រូម៉ែជុំរោងឥឡូវហ្នឹងបងប្អូនត្រូវចាំណារោងវេទនាជាងគេទាំងអស់ឆ្នាំទាំង12មានតែរោងឯងមករយៈនេះគឺវេទនាជាងគេវេទនាហ្នឹងមិនមែន1ឆ្នាំមិនមែន2ឆ្នាំគឺវេទនា4ឆ្នាំអ្នកកើតឆ្នាំរោងបងប្អូនណាវេទនា4ឆ្នាំហើយมันល្អទេអ្នកកើតឆ្នាំរោងវេទនា4ឆ្នាំមកហើយណាឆ្នាំគេផ្សេងផ្សេងគេវេទនាតែ1ឆ្នាំ2ឆ្នាំទេយ៉ាងយូរហើយឯងអកុសល4ឆ្នាំ2023គេថា2024គេលោរួចអត់មកដល់2024វេទនាជាង2023ទៀតមកដល់2024ហើយ2025គេលោវាធូរអត់ធូរទៀតកាន់តែតឹងទៀតតឹងមែនតែនតឹងដូចខ្សែចាប់បីហើយនិយាយពីឆ្នាំរោងនៅវេទនាដល់ណាទៀតទ្រាំឲ្យផុតឆ្នាំ2025ចូលដល់ឆ្នាំ2026ទោះបីជាវាមិនរីកក៏វារៀងគួរសមមកដែរប៉ុន្តែបើឆ្នាំ2027រោងកើតលុយឡើងក្រហើយប៉ុន្តែពុជប្រធិនដល់ពុកណាបបាក់មិនក៏ដោយអត់ងាប់ទេណាខ្ញុំប្រាប់ឲ្យហើយណាពាក្យបុរាណលោកថាចឹងណាអ្នកកើតឆ្នាំរោងទាំងអស់ទាំងប្រុសទាំងស្រីសុទ្ធតែជាមនុស្សមានបេះដូងល្អសុទ្ធតែជាមនុស្សមានការចែករំលែកសុទ្ធតែជាមនុស្សដែលជួយអ្នកដទៃមកពូជបើមានអ្នកកើតឆ្នាំរោងមួយអត់ស៊ីតែឯងទេបើមានលុយចែកម្លែកទាំងអស់បងប្អូនគុំមួយចិញ្ចឹមមកពូជចិញ្ចឹមស្រួលស្រួលវាខ្សែលើយើងទៀតប៉ុន្តែបើគេមានទុករោងជួយគេគ្រប់យ៉ាងប៉ុន្តែបើគេរោងមានទុកអ្នកណាជួយទេហើយមកជីវិតអ្នកកើតឆ្នាំរោងត្រូវប្រឈមមុខជាដាច់ខាតនៅការចោទណែននិន្ទាឈ្នានេះលៀបពណ៌អ្នកកើតឆ្នាំរោងមកជីវិតត្រូវតែប្រឈមមុខនឹងការច្រណែននឹងការឈ្នានេះនឹងការលៀបពណ៌គឺมันអាចជាផុតបានឡើយអត់ធ្វើអាក្រក់ទេគេថាយើងធ្វើអាក្រក់គេលៀបពណ៌យើងសទៅជាខ្មៅល្អទៅអាក្រក់ពាក្យថាលៀបពណ៌ណាទម្រាំនឹងគេដឹងនឹងយើងហិនហើយបាត់ទៅហើយអ្នកដែលកើតឆ្នាំរោគគឺគេខ្សែលើយើងរហូតអញញឹមអានឹងខ្សែលើអញដឹងប៉ុន្តែហាទៅវាស្លាក់ខ្ជាក់ទៅវាស្លាយខ្ញុំសុំសរសើរឆ្នាំរោងដោយស្មោះអស់ពីដួងចិត្តសរសើរលើដៃសាពះសរសើរសរសើរអស់ពីចិត្តថាអ្នកឯងអាចរស់បានព្រោះតែខ្ញុំអ្នកនិយាយអ្នកគិតខ្ញុំឈឺចាប់ជំនួសខ្ញុំសរសើរអ្នកឆ្នាំរោង3 4ឆ្នាំនេះអាចរស់បានបើខ្ញុំបែបទៅហើយដឹងទៅណាទេដឹងទៅពេញនៅដឹងទៅជ្រោយចង្វាដឹងទៅណាទេអត់ទេមើលថាបញ្ហាមកគ្រប់ច្រកនៅតែញញឹមនៅតែតស៊ូនៅតែរឹងមាំមិនមិនកើតទុកទេកើតទុកដូចតែគ្នាហ្នឹងប៉ុន្តែមិនដឹងនិយាយប្រាប់ពីណាទុំជ្រាយធ្វើអីបើគេអត់បានជួយយើងផងហ្នឹងប្រាប់ពីណាប្រាប់ណាគេជួយយើងអត់បានទេមានយើងជួយគេមកជីវិតប៉ុន្តែក្នុងចិត្តអ្នកកើតឆ្នាំរោងហើយចង់រត់ចោលស្រុកហើយចង់ទៅលូតទឹកស្ពានជ្រោយចបាហើយប៉ុន្តែទៅអត់កើតចិត្តមួយចង់ទៅចិត្តមួយអត់ទៅពេលខ្លះចង់ជិះម៉ូតូដុកទៅទាំងយប់ហ្នឹងស្ដាប់លោកគ្រូម៉ែជុំយ៉ាជិះទាំងយប់ហ្នឹងទៅហើយទៅលូតទឹកឡើយឈឺចិត្តប៉ុន្តែបាននេះកូននេះអាណាមើលម៉ែអាណាមើលបងអាណាមើលបងអាណាមើលក្មួយអាណាមើលទេវតាអើយលោកជួយមើលហេតុអីបានគេធ្វើបាបខ្ញុំមិនគេចំណែនខ្ញុំមិនគេឈ្នានីខ្ញុំមិនគេរៀបពណ៌ខ្ញុំមិនខ្ញុំមិនដែលគិតអាក្រក់ដាក់គេទេខ្ញុំជួយគេរហូតយកអាសាគេរហូតហេតុអីបានអញ្ចឹងចាំណាសច្ចាខ្លួនឯងប្រាប់ថាជំពាក់អ្នកណាក៏ដោយពីជាតិមុនជំពាក់ទាំងបានបានសងឲ្យអស់គេរំលោភបំពានយើងគេធ្វើបាបយើងគេយកលុយយើងគេយកប្រយោជន៍យើងចុងក្រោយយើងដែលជាជនរងគ្រោះគេលៀបពណ៌ទៅយើងអ្នកអាក្រក់វិញគេមកវាយយើងឧទាហរណ៍ចុងក្រោយយើងអ្នកជនអាយើងត្រូវគេវាយចង់ងាប់គេថាយើងអ្នកបកហេតុទៀតអ្នកកាត់ឆ្នាំរោគគឺបែបហ្នឹងណាអញ្ចឹងលើកដៃសាពះបងហើយប្អូនហើយកូនហើយក្មួយហើយបើមានប្តីបើមានប្រពន្ធមានបងកាត់ឆ្នាំរោងយល់ចិត្តគាត់ផងគាត់ទៅឈួតហើយបើគាត់មានលុយគាត់អត់ចោលបងប្អូនទេគាត់ជួយឲ្យមានទាំងអស់គ្នាបាទឥឡូវគាត់អត់មានអីជួយទេព្រោះគាត់ពងវេទនាគាត់បេះពីមាត់ពងរត់ពីកយកទៅឲ្យយើងហើយថ្ងៃណាធំមកថ្ងៃណាធំថ្ងៃណាធំសួរមើលថឹងបន្តិចមកជួយគ្នាទៀតហើយអ្នកកាត់ឆ្នាំរោងមិនអញ្ចឹងដែរប្រាប់ឲ្យហើយគិតខ្លួនឯងគិតខ្លួនឯងឆ្នាំមកគ្រាប់លេបឲ្យជាខ្លួនឯងសិនចាំដើរទៅទិញឆ្នាំឲ្យគេលេបទៀតមិនមែនមកគ្រាប់សុខចិត្តអត់លេបឲ្យគេលេបខ្លួនឯងងំអត់ទេណាគិតខ្លួនឯងរៀនធ្វើអាត្មានិយមណារោងណាឥឡូវរាសីអត់ទាន់ល្អទេឆុង50%ទៀតនៅឆ្នាំ2025ឆ្នាំ2025រោងឆុង50%ទៀតអ្នកឯងកាត់ឆុងចេញកាត់ឲ្យត្រូវអ្នកឯងមានលៀបមកវិញរោង2026តំតំមកថ្ងៃចាប់ដើមរះបដើបដើបាំងពពកខ្មៅតិចតួច2026អារោងណា2027ឆ្នាំមួយម៉ែចូលមកភ្លាមទេវតាមួយម៉ែហោះស្ទុយចូលមកទេវតាឆ្នាំនេះទេវតាបាច់ផ្កាឲ្យអ្នកឯងផ្គុំផ្កើងរីកចម្រើនពួកខ្មោចពួកព្រាយពួកបីសាច់លើកទុំសចុះចាញ់អ្នកឯងទាំងអស់សុខភាពល្អអាយុយឺនយូរប្រាជ្ញាស្មារតីរឹងមាំបកែអ្នកកើតឆ្នាំរោងចាំមើលខ្លួនឯងលើកទឹកចិត្តខ្លួនឯងឲ្យពើខ្លួនឯងកុំសង្ឃឹមណាមកប្តីមកឲ្យសង្ឃឹមកុំសង្ឃឹមណាប្តីអញមកលើកទឹកចិត្តអញប្រពន្ធអញមកលើកទឹកចិត្តអញកុំគ្មានសង្ឃឹមទេលើលោកនេះអ្នកកើតឆ្នាំរោងទាំងអស់បើមិនប្រឹងទេងាប់ណាគេមើលមករោងសบายអត់ទេ សោចចេញសោចទាំងបន្លប់ទេមិនមែនសោចបើចេញពីបេះដូងហ្នឹងចេះសោចទៅអាបបាក់ចង់ងាប់អាវេទនាចង់ងាប់វិញមកដល់ផ្ទះប្រពន្ធអោបទ្រូងអាប្តីអោបទ្រូងរករឿងឯងថែមទៀតបាទថាខឹងម្ដងម្ដងចង់តែឲ្យពួកលេងប្រពន្ធលេងប្តីចោលអស់យកដើម្បីអីទៀតយកមកដើម្បីឲ្យវាលើកទឹកចិត្តហើយយកមកជន់អញថែមឯងគង់វេទនាយកមកថៃអញ្ចឹងគេមានទុកឯងខ្វែងដៃខ្វែងជើងប៉ុន្តែឯងមានទុកម្នាក់ម្នាក់យកសោយសុកអស់ពេលខ្លះចង់ឲ្យលូទឹកឈឺចិត្តអាហ្នឹងមិនកុំកុំបន្ទោសគេណាបន្ទោសខ្លួនឯងវាល្ងងអញ្ចឹងមេរៀននេះលើកទី10ហើយណាកុំឲ្យរឿងនេះកន្លងទៀតណាចាប់ថ្ងៃហ្នឹងទៅអង្គុយកប់ពេលដែលឥឡូវកំពុងវេទនាអាណាខ្លះទុកយើងចោលអញទុកឯងចោលវិញអាណាជួយយើងលុយមើលក៏មានតម្លៃជួយយើងវិញប៉ុន្តែរោងត្រូវកាត់ឆុងចាញ់ហើយមករោងមកជីវិតណាក្នុងវចនានុក្រមអ្នកកើតឆ្នាំរោងខ្ញុំប្រាប់ត្រង់ណាកុំសង្ឃឹមថាអត់មានអ្នកមកមកជួយមានអ្នកមកលៀបពណ៌មកមានអ្នកមកធ្វើបាបទេខ្ញុំប្រាប់ហើយអ្នកដែលមកចំណែនមកនិន្ទាមកធ្វើបាបហ្នឹងមានអាណាដែលឆ្ងាយអាណាជុំជុំវិញខ្លួនហ្នឹងពេលយើងមានលុយពេលយើងមានប្រយោជន៍មកឲ្យរោមត្មងជួគ្នាប៉ុន្តែដល់យើងអត់ប្រយោជន៍សុំទោសមុខវាមើលផងអត់ញាតអាលិចអញ្ចឹងឥឡូវរោងណាពោះសក់ពោះកាលណាវាសក់សកាគឺវាទុំជ្រាយវាអាចទៅណាបានទេសងំតិចទៀតតែរោងសកាដុសពេញឯងត្រៀមទៅរោងនឹងផ្ទុះក៏ក្រើកម្ដងទៀតរោងនឹងផ្ទុះក៏ក្រើកម្ដងទៀតចាប់ពីឆ្នាំ2026ទៅណាត្រៀមរោងត្រៀមអ្នកធ្វើការឡើងបុណ្យស័ក្តិឋានៈទូនាទីអ្នករកស៊ីកាក់ក៏រីកចម្រើនខ្លាយជាសេដ្ឋីសេដ្ឋីសេដ្ឋីទៅតាមលំដាប់អ្នកឯងរកស៊ីអីរីកចម្រើនតាមកម្រិតនោះទៅប៉ុន្តែជំហានដំបូងត្រូវកាត់ឆុងចេញហើយអ្នកកើតឆ្នាំរោងឪគ្រូមហាជនណែនាំនេះជាវគុណអ៊ីយកទៅគោរពព្រោះយើងសម្បូរសត្រូវចឹងយកទៅគោរពគុណអ៊ីណារកកន្លែងគួសមដាក់មេតបគុណអ៊ីថ្ងៃសិលឡើងដុតធូបថ្វាយបង្គំមេតបគុណអ៊ីក្រោយពីយើងគោរពគេចាត់ចែងឲ្យសត្រូវណាក៏ដោយគុណអ៊ីនេះដកដំបងនេះនេះកាប់សត្រូវសម្លាប់ចោលបាក់បោកខ្លោចខ្លាចព្រោះច្បាំងអត់ដៃចាញ់អ្នកណាទាំងអស់ចឹងយើងមានមេតបគុណអ៊ីនៅដៃគោរពបូជាបងអូនកុំភ័យរឿងចាញ់គេតទៀតគេធ្វើការយក9ចឹងគោរពហើយកុំឆ្ងល់ណាឃើញអ្នកធំអ្នកមានគេគោរពគេគោរពដើម្បីអីគេគោរពដើម្បីដើម្បីឈ្នះសត្រូវចឹងគួនអ៊ីនេះគឺប្រកែកណាស់ច្បាំងមិនដៃចាញ់ដល់ពេលច្បាំងអត់ចាញ់ចឹងហើយបានអស់អាយុទៅខ្លាយទៅជាទេវតាដែលប្រជាពលរដ្ឋលើពិភពលោកមិនមែនចិនមិនមែនខ្មែរមិនមែនយួនមិនមែនចាមមិនមែនជ្វាទេគឺគេតែងតែគោរពមេតបគួនអ៊ីនេះជានិច្ចព្រោះគេគោរពគេបានផលគេគោរពគេជោគជ័យអ្នកចំនួនក្តីអ្នកអីក៏ដោយនៅស្រុកខ្មែរអ្នកមន្ត្រីនេះឆ្ងាយក៏ដោយគេគោរពពួកគ្នាមិនបាច់ឆ្ងល់ទេគោរពទៅគោរពឲ្យឈ្នះណានេះគួនអ៊ីត្រូវក្បួនត្រូវខ្នាតដែលខ្ញុំបានរចនាឡើងមាន5ទេបងប្អូនចង់បានជាវណាជាវយកទៅគោរពក្រោយពីយើងគោរពយើងកាក់កបយើងរីកចម្រើនជាវទៅណាណែមើលតែមុខដឹងទេណាអត់មានណាមួយមកប៉ះពាល់បានទេគួនអ៊ីប៉កែណាស់កាប់សត្រូវសម្លាប់ចាំចឹងអ្នកកើតឆ្នាំរោងក្តីអ្នកមិនមែនឆ្នាំរោងក្តីចង់រីកចម្រើនជាវគួនអ៊ីយកទៅគោរពណាបាទគួនអ៊ីប៉កែណាស់យកទៅគោរព chat ចូល page ចង់បានសួរព័ត៌មានបន្ថែមឬមួយក៏ឬមួយក៏តាក់ទងតាមលេខទូរស័ព្ទបន្តិចទៀតកូនសិស្សគេដាក់លើអេក្រង់ហ្នឹងហើយបាទអ្នក TikTok អ្នក chat ចូល page មកណា TikTok អត់មានអ្នកតបទេប្រាប់ឲ្យមានបងប្អូន fan នៅក្នុង TikTok គាត់ចង់តាក់ទងលោកគ្រូខ្ញុំអត់តបនៅក្នុង TikTok ទេពីព្រោះថាអត់ពេលសូមអធិស្ឋានណាមិនមែនថាមិនឃើញ chat មកទេឃើញប៉ុន្តែតបអត់បានដោយសារអត់ពេលអញ្ចឹង chat ចូល page មកមានអ្នកតបអញ្ចឹងប៉ុណ្្នឹងចោះអ្នកកើតឆ្នាំរោងហើយខ្ញុំនិយាយទៅវាប៉ះពាល់ដល់សតិអារម្មណ៍បងប្អូនសប្បាយចិត្តមិនសប្បាយចិត្តសូមអភ័យទោសព្រោះអាណិតពេកចេញពីចិត្តនិយាយនេះអត់ចេញមកហ្មងអួលបាពីក្នុងពោះហ្មងទប់ទប់អារម្មណ៍អាណិតពេកពេលលោកនិយាយវាស្រក់ទឹកភ្នែកអាណិតអាណិតអ្នកកាត់ឆ្នាំទាំង5ណាអាណិតមែនតើជាពិសេសអ្នកកាត់ឆ្នាំរោងអាណិតជាងគេមកហើយនឹងខាលអ្នកកាត់ឆ្នាំរោងអ្នកកាត់ឆ្នាំខាលគឺកំសត់ធ្វើបុណ្យអត់ได้បានបុណ្យនេះគេគេងប្របាញ់រហូត